រៀបសួរបងប្អូនកូនក្មួយទាំងអស់គ្នានឹងរីករាយចូលមកកាន់ page ធ្វើម្ហូប Food House និង Channel YouTube Food House ដូចគ្នាសូមកូនក្មួយទាំងអស់គ្នាអាចបើមើល Facebook មកនេះអាចចូលទៅក្នុង YouTube បានដូចគ្នាដោយឆែករក Food House ដូចគ្នាដែរថ្ងៃនេះខ្ញុំមានម្ហូបដែលលឿនសាមញ្ញហើយលឿនយកមកឲ្យចែកជូនបងប្អូនកូនក្មួយទាំងអស់គ្នាធ្វើគឺងាវឆាអំពិលទុំរះព្រៅងាវឆាអំពិលទុំរះព្រៅគ្រឿងផ្សំមានងាវថ្ងៃនេះមានងាវតូចគឺងាវធម្មជាតិងាវ1គីឡូស្លឹកម្រះព្រៅ1បាច់ម្ទេសទៅតាមខ្ញុំម្ទេសខ្ញុំដាក់ប្រហែល5គ្រាប់បើអ្នកណាចង់ហឹរដាក់លើសនឹងទៅម្ទេសខ្ទឹមសខ្ទឹមក្រហមអំពិលទុំស្ករសទឹកត្រីប្រេងខ្យងវិធីធ្វើដំបូងឡើយយើងត្រូវស្រុះងាវជាមុនសិនងាវគឺយើងស្រុះមិនឲ្យឆ្អិនពេកទេគឺយើងត្រូវដាក់ដាំទឹកឲ្យពុះរួចហើយចាក់ងាវដែលលាងសម្អាតរួចនឹងចូលទៅយើងយកឡាព្រាកូរឲ្យសព្វបើឃើញចាញ់ពពុះមួយព្រុច2 3ហើយយើងលើកចាក់មកកញ្ច្រែងវិញទុកឲ្យត្រជាក់យើងបកវាបកយកសម្បកចោលមកជាហៀងទៅយើងទុកសាច់ដែលនៅជាប់សម្បកហ្នឹងមកជាហៀងរួចហើយយើងងាកមកលាងម្រះព្រៅស្លឹកម្រះព្រៅបេះឲ្យស្អាតលាងទុកមកដប់ទៅខ្ទឹមសចិញ្ច្រាំវាឲ្យល្អិតខ្ទឹមក្រហមបកហើយចិតស្ដើងទុកមកដប់កុំដាក់លាយគ្នាជាមួយខ្ទឹមសអំពិលទុំយើងយកចានដែលធំជាងនេះបន្តិចចាក់ទឹកក្តៅចូលបន្តិចមកកន្លះចានហើយយើងកូរវាឲ្យចេញជាតិអំពិលទុំរួចហើយយើងចាក់ទឹកត្រីបន្តិចប្រេងខ្យង1ស្លាបព្រាបាយហើយនឹងស្ករស1ស្លាបព្រាកាហ្វេទៅយើងកូរវាឲ្យសព្វយើងហាន់ម្ទេសដែលយើងលាងរួចទុកមកដប់ទៅហើយខ្ទឹមក្រហមដែលយើងហាន់ស្ដើងយើងអាចយកមកដាក់ជាមួយនឹងទឹកប្រេងខ្យងបានម្ទេសក៏យើងអាចដាក់ទៅក្នុងប្រេងខ្យងបានតែអ្នកខ្លះគេយកមកឆាដើម្បីឲ្យវាឈ្ងុយក៏បានដែរហើយវិធីធ្វើគឺដំបូងយើងលើកខ្ទះឡើងរួចហើយដាក់ប្រេងហើយយើងយកខ្ទឹមសដែលយើងហាន់ចិញ្ច្រាំរួចហ្នឹងបំពងឲ្យឈ្ងុយរួចហើយយើងយកងាវដែលយើងបានបកនៅសមជាហៀងហ្នឹងចាក់ចូលយើងត្រូវប្រើភ្លើងក្តៅចាក់ចូលឆាវហើយឲ្យវាក្តៅសព្វរួចហើយយើងដាក់ទឹកប្រេងខ្យងដែលយើងលាយរួចហ្នឹងយើងដាក់ចូលទៅដែលមានម្ទេសមានខ្ទឹមក្រហមរួចស្រេចឆាចូលគ្នាហើយយើងមើលចូលសព្វមួយផ្លែដែរប្រហែលជាថា3នាទីចុះមិនយូរទេរួចហើយយើងដាក់ស្លឹកម្រះព្រៅដែលយើងបេះលាងស្អាតហ្នឹងដាក់ចូលហើយបិទភ្លើងត្រឡប់ទៅរួចហើយជាការស្រេចនេះគឺឆ្អិនរួចហើយអញ្ចឹងដើម្បីកុំឲ្យយូរយើងទៅធ្វើទាំងអស់គ្នាតោះមួយទាំងអស់គ្នា